ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើដំណាប់ត្រឡាចក្នុងការធ្វើដំណាប់ត្រឡាចនេះគឺយើងត្រូវជ្រើសរើសយកត្រឡាចដែលទុំបានល្អតែក្នុងករណីដែលបងប្អូនរកត្រឡាចទុំអត់បានទេគឺបងប្អូនអាចប្រើត្រឡាចចាស់ដូចជាខ្ញុំក៏បានដែរគឺវានៅតែមានរសជាតិឆ្ងាញ់ល្អមែនទែនចាអញ្ចឹងមុននឹងយើងចាប់ផ្ដើមសូមឲ្យបងប្អូនទាំងអស់គ្នាជួយ like និង share វីដេអូនេះឲ្យបានច្រើនផងហើយកុំភ្លេច subscribe នៅក្នុង YouTube Channel របស់ខ្ញុំដើម្បីទទួលបាននូវវីដេអូផ្សេងៗទៀតតោះអញ្ចឹងយើងមកចាប់ផ្ដើមធ្វើទាំងអស់គ្នាជាដំបូងគឺយើងត្រូវលាយទឹកចំនួន1លីត្រកន្លះរួចហើយដាក់ទឹកកំបោរចំនួន10ក្រាមចូលទៅមូលហេតុដែលខ្ញុំប្រើទឹកកំបោរនេះគឺដើម្បីយកត្រឡាចរបស់យើងនឹងមកត្រាំដើម្បីឲ្យវាមានសាច់រឹងមុននឹងយើងយកវាទៅធ្វើដំណាប់ប្រសិនបើបងប្អូនរកកំបោរអត់បានទេគឺបងប្អូនអាចប្រើជាសាជូជំនួសវិញក៏បានដែរវានឹងធ្វើឲ្យសាច់ត្រឡាចរបស់យើងនៅពេលដែលធ្វើជាដំណាប់រួចវានឹងចេញពណ៌សបានល្អចានៅពេលដែលកូរសពហើយគឺយើងអាចទុកវាមួយឡែកសិនបានបន្ទាប់មកទៀតគឺយើងនាំគ្នាមកកាត់ត្រឡាចជាកំណាត់ខ្លីៗរួចហើយត្រូវចាត់សម្បកវាចេញឲ្យស្អាតបន្ទាប់ពីចាត់សម្បករួចហើយគឺយើងត្រូវយកគ្រាប់វានឹងចេញឲ្យអស់ចំពោះរូបរាងរបស់ដំណាប់ត្រឡាចបងប្អូនចង់កាត់វាជាទ្រវែងបែបនេះក៏បានឬមួយក៏ចង់កាត់វាជាដុំតូចៗក៏បានដែរនៅពេលដែលយើងកាត់វាជាទ្រវែងរួចហើយគឺយើងត្រូវជាសាច់ទន់ខាងក្នុងរបស់វានឹងចេញផងកាត់ត្រឡាចរួចហើយគឺបងប្អូនត្រូវយកទឹកកំបោរដែលយើងបានត្រៀមតាំងពីដំបូងហ្នឹងមកចាក់ចូលទៅក្នុងត្រឡាចនោះរួចហើយគឺត្រូវត្រាំត្រឡាចនៅក្នុងទឹកកំបោរនោះរយៈពេល6ម៉ោងឬក៏1យប់ឥឡូវនេះត្រឡាចរបស់យើងបានត្រាំទុកចោលរយៈពេល1យប់រួចហើយសាច់របស់វាគឺបានរឹងល្អជាងមុនឆ្ងាយបន្ទាប់មកទៀតគឺយើងត្រូវយកត្រឡាចដែលបានត្រាំទឹកកំបោររួចហ្នឹងទៅលាងទឹកចេញឲ្យស្អាតបន្ទាប់ពីលាងទឹកស្អាតបាន 4-5 ទឹកហើយគឺយើងត្រូវច្រោះទឹកវាឲ្យស្ងួតត្រឡាចរបស់យើងគឺត្រៀមបានរួចរាល់ហើយអញ្ចឹងយើងនាំគ្នាយកវាមកស្រុះទាំងអស់គ្នាជាដំបូងគឺត្រូវដាំទឹកកន្លះឆ្នាំងឲ្យវាពុះសិនពេលនេះទឹករបស់យើងពុះហើយដូច្នេះគឺយើងត្រូវដាក់អំបិលចំនួនកន្លះស្លាបព្រាកាហ្វេនឹងចូលទៅកូរអំបិលឲ្យរលាយបន្តិចរួចហើយគឺយើងត្រូវចាក់ត្រឡាចនោះចូលរយៈពេលនៃការស្រុះត្រឡាចនេះគឺត្រឹមតែ1នាទីឬក៏2នាទីប៉ុណ្ណោះគ្រប់រយៈពេល1ឬក៏2នាទីរួចហើយគឺបងប្អូនត្រូវច្រោះទឹកវាចេញឲ្យស្ងួតម្ដងទៀតបន្ទាប់ពីយកត្រឡាចស្រស់ទឹកក្តៅរួចហើយនឹងទុកវាឲ្យស្ងួតបរិមាណរបស់ត្រឡាចគឺនៅសល់ត្រឹមតែ350ក្រាមប៉ុណ្ណោះចាពេលនេះត្រឡាចរបស់យើងគឺបានត្រៀមរួចរាល់មែនតែនហើយអញ្ចឹងយើងមកមើលគ្រឿងផ្សំដើម្បីយកវាទៅធ្វើជាដំណាប់ត្រឡាច
วิธีក្នុងការធ្វើដំណាប់ត្រឡាចគឺដូចគ្នាទៅនឹងការធ្វើដំណាប់ដូងអញ្ចឹងប្រសិនបើបងប្អូនចូលចិត្តដំណាប់ដូងគឺអាចចុច link ខាងលើបានឬក៏ចូលទៅមើលនៅក្នុងវីដេអូ description ជាដំបូងគឺត្រូវចាក់ទឹកចំនួន120 ml ឬក៏កន្លះខាប់ចូលទៅរួចហើយស្ករសចំនួន2/3 ខាប់ឬមួយក៏150 ក្រាមអំបិលចំនួន1/4 ស្លាបព្រាកាហ្វេរួចហើយត្រូវកូរគ្រឿងទាំងអស់នោះឲ្យរលាយល្អនៅក្នុងទឹកសិនបន្ទាប់ពីស្ករហើយនិងអំបិលរលាយល្អហើយបងប្អូនត្រូវបន្ថយភ្លើងមកនៅទាបបំផុតនៅពេលណាដែលយើងចាប់ផ្ដើមកូរត្រឡាចនៅលើភ្លើងហើយភ្លើងគឺសំខាន់មែនទែនគឺយើងមិនអាចប្រើខ្លាំងពេកទេវាអាចធ្វើឲ្យខ្លោចបានបន្ទាប់ពីបងប្អូនចាក់ត្រឡាចចូលទៅក្នុងទឹកស្ករនោះហើយគឺបងប្អូនត្រូវកូរវាឲ្យជាប់ដៃចំពោះភ្លើងគឺយើងត្រូវប្រយ័ត្នឲ្យមែនតែនបើមិនអញ្ចឹងទេវាអាចធ្វើឲ្យដំណាប់ត្រឡាចរបស់យើងនឹងឡើងក្រហមឬមួយក៏ខ្លោចបានចាគឺយើងត្រូវកូរត្រឡាចនៅក្នុងទឹកស្ករបែបនេះរហូតដល់វានឹងខាស់ទឹកអស់ការធ្វើដំណាប់ដូងហើយនិងដំណាប់ត្រឡាចគឺខុសគ្នាត្រង់ថាការធ្វើដំណាប់ដូងគឺប្រើពេលខ្លីជាងសាច់ដូងគឺអត់បានបញ្ចេញទៅជាតិទឹកមកទេក៏ប៉ុន្តែត្រឡាចវានឹងបញ្ចេញជាតិទឹកមកវិញថែមទៀតដូច្នេះការធ្វើដំណាប់ត្រឡាចគឺប្រើពេលយូរជាងបន្ទាប់ពីកូរវាបានរយៈពេល30នាទីរួចមកគឺឃើញថាទឹកស្ករបានខាស់មកបានប៉ុណ្ណេះចំណែកឯសាច់ត្រឡាចវិញគឺឡើងថ្លាបាន 50% ចាឥឡូវនេះគឺយើងកូរវានៅលើភ្លើងតិចៗនឹងរយៈពេល1ម៉ោងរួចហើយចាបន្ទាប់ពីកូរវានៅលើភ្លើងរយៈពេល1ម៉ោងកន្លះក្រោយមកគឺឃើញថាត្រឡាចរបស់យើងនឹងចាប់ផ្ដើមស្ងួតបានប្រហែលជា 70% ហើយដោយសារតែការកូរត្រឡាចនេះគឺប្រើពេលយូរពេកហើយទោះបីជាយើងប្រើភ្លើងទាបប៉ុណ្ណាក៏ដោយគឺស្ករវានឹងជាប់នៅបាតខ្ទះរបស់យើងដូច្នេះដើម្បីជៀសវាងកុំឲ្យត្រឡាចរបស់យើងឡើងពណ៌ក្រហមគឺយើងអាចផ្លាស់ប្ដូរឆ្នាំងខ្ទះបានពេលនេះត្រឡាចរបស់យើងគឺបានស្ងួតបានប្រហែលជា 90% ហើយចំណែកឯស្ករវិញក៏បានคล้ายទៅជាម្សៅដែរដូច្នេះបងប្អូនត្រូវបន្តកូរវានៅលើភ្លើងនឹងប្រហែលជា5នាទីបន្ថែមទៀតចាំលើកវាចុះរួចហើយគឺត្រូវពង្រាយឲ្យវាឃ្លាតចេញពីគ្នាដើម្បីឲ្យវាស្ងួតបានល្អនិងរក្សាទុកបានយូរដំណាប់ត្រឡាចនេះគឺយើងញ៉ាំវាជាមួយនឹងទឹកតែក្តៅៗគឺឆ្ងាញ់មែនទែនចាវិធីធ្វើដំណាប់ត្រឡាចគឺមានតែប៉ុណ្្នឹងឯងអញ្ចឹងក៏សូមអរគុណច្រើនចំពោះការទស្សនាវីដេអូមួយនេះហើយប្រសិនបើបងប្អូនមានយោបល់អ្វីគឺអាច comment នៅខាងក្រោមបានហើយចាំជួបគ្នានៅក្នុងវីដេអូបន្តទៀតអរគុណច្រើនជម្រាបលា